លើសហ៎អត់អីញ៉ាំធម្មតា ពណ៌ស ចាញ៉ាំធម្មតា ហ្នឹងណា ចា ដាក់ញ៉ាំចូលគ្នា សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាគៀបសរសៃចង្កេះលៀនត្រណប់ឌីឆ្អឹងកងស្ពឹកដៃស្ពឹកជើងឈឺក្បាលចង្គង់ឈឺសន្លាក់គឺអាចមកព្យាបាលនៅកន្លែងលោកគ្រូពិសិដ្ឋស្ដេចសរសៃបាននិងមានអាស័យដ្ឋានគឺនៅទល់មុខផ្សារហេងលីផ្លូវ2.1តាលេខ 322M សង្កាត់ទឹកថ្លាខណ្ឌខ្សែសុករាជធានីភ្នំពេញសម្រាប់បងប្អូនដែលចង់ដឹងព័ត៌មានបន្ថែមគឺអាចមកដល់ទីតាំងបានទីតាំងគឺនៅទល់មុខផ្សារហេងលីផ្លូវ2.1តាលេខ 322M ចាសសូមអរគុណនិងសូមគោរពលា អុយអីឡើងឆ្អឹងខ្នងអីចប់ហើយឥឡូវ ខ្ញុំគ្រាន់ រៀងគ្រាន់ជាងមុនហ្នឹង ចា បានមួយអាទិត្យជាងមួយអាទិត្យ2ថ្ងៃមែន 10ថ្ងៃហ្នឹង 10ថ្ងៃហ្នឹងឯង 10មើលពីមកថ្ងៃជា ចាតែឡើយនេះនៅរឹងហ៎ លឿនអន់ខ្លះ រៀងអន់ខ្លះហ៎ ចា រត់ឲ្យច្រើនណាអាព្រេងរត់យកទៅហ្នឹង មិនទៅរត់តែហ្មង រត់ស្រួលតែបើអ៊ីអង្គុយយូរអត់ស្រួលអី។